អំអំធ្វើអំអើតាអូកុំឈោគួយគួយកុំឈោអីនេះណែចាប់ចាក់នេះដែរនេះអូខេតាំងតាំងទៅខ្ញុំមកដើម្បីពេលគឺថាសាមកໄປទឹកគឺចំណានយឺតចាំមកអត់ដាក់ពីនឹងជួយតាស្អីអោតើប្រកបពួកនេះអងមិនងាយនេះចឹងហ្នឹងលោកមុនមកហើយអូយអូយអត់មានអាយឯងមកទៅមកមកទៅមកព្រេព្រេមកលោកលោកទឹកមកបាទកពូទៅទៅគភាពអង្គបានរឺប្រកេនគេមិនទេដែលខាងវត្តពលលង្ការបាទយាយទីឯងផងយាយប្រាប់លោកផងខាងខាងសៀមរាបតើអំទៅចូលគេអំវត្តពលលង្ការមានតែសហព័ន្ធមានតម្លៃតែតិចអំទៀតតតែសម្រាប់ឲ្យនៅប្រកាយទៅតនៅព្រះអង្គថានៅគតិដោយការសិក្សាទុកបំផលជាប្រយោជន៍ឲ្យដល់ជាតិសាសនាផងតែគុណផ្នែកគ្រប់ស្គាល់តែឈ្មោះតែស្វាចាគ្រប់មិនដឹងថាវត្តអារាមសុខព្រលីជាតាចកម្មជានេះមានវត្តប្រមាណហើយទេដែលបានតាំងប្រជាយលៈបងចាក់បណ្ដាប្រសាទលេខគត់មើលទៅវត្តដែលក្រៅក្នុងប្រទេសមិនសូវគួរនិយាយទេនិយាយហើយឈ្មោះថាចៅសាច់យកឆ្នាំប្រវត្តិខោអានឯងស្គាល់តែអាយគេតែតាំងលបៃតាមពលីប៉ុនជុះបិណ្ឌចូលឆ្នាំឃើញមានលម្អច្រើនណាស់ដោយជីកាដោយរបស់របរសេសេក្រើនទៅតែក្រោយតែលោកថតមួយសម្រាប់ទេខ្លះស្ទើរតែគ្នាកូនខាឡើយតមនុស្សដែលបានចែកខាងទៅហើយដល់សម្ដេចដែលក៏អបបាទីប្រពុតទៅហើយដល់ប្រពុតបរោះដែលលោកបានលះបង់ជីវិតទៅហើយតែត្រឹមសម្ដេចកសាន្តរីបច្ចុប្បន្នដែលព្រះអង្គមានគុណស្ដាយមាននៅប្រពុតសាសនាឡើងទៅក្នុងរាជាណាចក្រទី2បងបានប្រតិទិននៅព្រះរាជាណាចក្រព្រះអង្គកើតឡើងឲ្យមានសាសនាឡើងនៅក្នុងប្រទេសកម្ពុជាព្រះអង្គកើតឲ្យមានពុទ្ធកសិក្សាតាំងពីបឋមរហូតដល់ដល់សង្ឃរាជវិលៃព្រះអង្គបានអ្នកបានរាជាគុលរបស់ព្រះអង្គក្នុងការកសាងឡើងវិញនូវពុទ្ធជាប្រសពសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃរាជរងដែលលោកមាន
នៅទឹកប្រទេសនៅអ្វីដែលការលះបង់ក្នុងពុទ្ធសាសនាបើស្ទើរតែយើងបានអ្នកផលិតអ្នកលើកទឹកប្រការៈទៅទេប្រទេសជាតិខាងយើងក៏ខាងឡើងតោសម្រាប់ប្រសាទរីតែត្រឹមប្រគ្រូចៅអធិការវត្តក៏គេខែរសាលគេចោលប្រាប់ទុកគេរលឹកអ្នកព្រះគុណហើយក៏យកសម្រាប់ទៅដែរមានដល់គេយើងមិនសូវមានទេដោយសារតែយើងខ្វះការគិតទឹករឿងបច្ចុប្បន្នទឹករឿងទៅមុខទឹកទឹករឿងខាងក្រោយទឹកកាលទៅទឹកកាលកាលទៅទីបើទឹកកាលកាលទៅទីកាលនោះមិនជាការគួរទេគួរអុយទីគិតឲ្យបានឆ្ងាយថាអស់លោកណាដែលលោកមានពុទ្ធគុណបានមកសល់នៅគេដំណែអ្វីខ្លះទុកឲ្យដល់យើងសូមឲ្យយើងជាកូនខ្មែរគ្រប់រូបខ្ញុំក៏កាន់តែខ្ញុំសូមយកវេទិកាថ្ងៃនេះតាមព្រះយាដល់ខ្មែរគ្រប់រូបទាំងអស់សូមឲ្យជាជាលើអ្នកដឹកនាំរបស់ខ្លួនជាជាលើអ្នកប្រទេសកុំបែកបាក់គ្នាក្នុងសាមគ្គីគ្នាដែរមិនឈប់ការជាការប្រតិកម្មការបាសាគ្នាទៅមិនចម្រុងទីបានទេទុកដល់ហេតុណាក៏ដោយក្នុងកលៈទេសៈណាក៏ដោយក្នុងវេលាណាក៏ដោយសូមឲ្យខ្មែរចេះរួមរស់គ្នាចេះសាមគ្គីគ្នាកុំបីមានសិរីរមៀបខ្មែរខ្មែរទៀតអីជា500ឆ្នាំហើយតែប្រទេសយើងជួបទុក្ខមានតែសង្គ្រាមរាជជនចេះចប់មិនចេះហើយសង្គ្រាមជាមួយបរទេសផងសង្គ្រាមជាមួយញាតិឈាមឯងផងខ្មែរបង្ហូរឈាមជាមួយបរទេសផងខ្មែរបង្ហូរឈាមជាមួយខ្មែរឯងផងធ្វើឲ្យបាត់បង់នៅធនធានវប្បធម៌ធ្វើឲ្យបាត់បង់នៅធនធានធម្មជាតិប្រាសាទប្រាងសិលាព្រះវិធីបច្ចេកទេសក៏ស្រីគុណកពវៃកំបែងបំផ្លាញអស់ព្រោះសង្គ្រាមបែកបាក់អ្វីទៅជាគេដំណែជាវប្បធម៌ប្រពៃណីជាតិចាំហើយសូមឲ្យខ្មែរទាំងអស់រួមរស់គ្នាសាមគ្គីគ្នាឡើងវិញអំណាចបើយើងមិនបានជាប់សច្ឈាមគ្នាទេក៏យើងមានជាតិពូជមួយថាជាខ្មែរជាខេមរៈសច្ចៈជាតិជាខ្សែនៃពាណិជ្ជវងដែលបរមបរាណនមានស្នាមកុហកធំជាកូនជាចៅជាចៅទួតកើតក្នុងសច្ឈាមកើតក្នុងប្រទេសដែលឆ្លងជាលឿនប្រទេសដែលឆ្លងស៊ីវិល័យក្នុងសម័យមហានគររុងរឿងតាំងតាទីសតវត្សទី6រហូតមកដល់ចុងសតវត្សទី12បែកបាក់មកដល់រហូតរុងរឿងវិញក្នុងសម័យបដេបែកបាក់ទៅទៀតអស់ទៅទៀតទើបតែរុងរឿងសម្បីក្នុងសម័យនៃព្រះរាជាណាចក្រកម្ពុជាទី2ប្រទេសយើងក៏សក្តិហើយសាសនាយើងក៏ប្រសពតិដែរព្រះជាពរៈយើងឆ្លងកាត់ទុក្ខវេទនាច្រើនពេក
រួមតែបាក់ការសាមគ្គីគ្នាបាក់ការយកចិត្តទុកដាក់លើមគ្គទេសខ្លួនឯងជឿតាមតែគញ្ញាជឿតាមតែគេចាស់លើបែកបាក់គ្នាបងលែងស្គាល់អូនកូនលែងស្គាល់ម្ដាយឪពុកលែងស្គាល់កូនព្រោះតែការលោភលន់ពេកការជឿសុខពេកក្នុងមនុស្សគ្រប់ផ្សេងផ្សេងសូមឲ្យយើងទាំងអស់ចេះញាក់រលឹកចេះសាមគ្គីគ្នាឡើងហើយថែរក្សានូវសម្បត្តិវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជំរាបសួរខ្មែរយើងស្ទើរតែបាត់ហើយជួបមុខគ្នាលែងឃើញនៅដៃជំរាបសួរគ្នាហើយចាំតែវៃស្នើចាក់ចាក់ទឹកនេះលែងដឹងទៅហើយយូរទៅបន្តិចទៀតទៅខ្មែរនឹងបាត់សូម្បីតែជំរាបសួរខ្មែរប្រកាសទៅជារបស់គេដែរសូមឲ្យយើងចាក់ហើយពីខ្លួនជាមួយរួមរួមសាមគ្គីអរវត្តឲ្យបានមានអ្វីដែលជាប្រពៃណីទំនៀមទម្លាប់ខ្លួនឯងមួយត្រូវធ្វើជាមរតកមនុស្សរួមមួយខ្លួនឯងមួយដែលបង្ហាញអត្តសញ្ញាណតែខ្លួនជាខ្មែរមួយកុំយកបើគេមកពាក់ប្រទេសដទៃចូលមកក្រុមកម្ពុជាទុកដីព្រោះបัฒនាចាប់ឃើញបាក់ពពកប្រពៃណីទំនៀមទម្លាប់ស្នាមយើងជាស្មោះត្រង់របស់ប្រជាពលរដ្ឋកម្ពុជាគេបានចាប់មកឃើញអាមានពួកសន្តិសុខផ្លូវផ្លូវអីទេព្រោះប្រទេសគេមានហើយទំនើបល្អជាងយើងទៅទៀតតែអ្វីដែលគេចាប់ឃើញមកផុតគឺបាក់ពពករបស់ប្រជាជនដែលអ្វីដែលបានថាជាប្រទេសជំនាញក្នុងចប់មកពីជាប្រទេសមានបព្វធរអរិយធម៌គពោះទៀតទាំងរហូតដល់កសាងអាហារប្រសាទស្គមស្កៃកើតគឺគេចាប់ឃើញចាប់យល់ចាប់ដឹងអំពីបព្វធរប្រពៃណីទំនៀមទម្លាប់របស់ជាតិសាសន៍នេះហើយចាត់ហើយដើម្បីឲ្យប្រទេសជាតិមានមុខមាត់លើឆាកអន្តរជាតិសូមប្រាប់កាលតាមវេទិកានេះសូមឲ្យលោកទាំងឡាយជាយាមលើបង្ហាញអ្វីទៅដែលជាប្រពៃណីអ្វីទៅដែលជាទំនៀមទម្លាប់ជំនឿសាសនារបស់យើងឲ្យចម្រុះចម្រើនខិតទេកិរិយាតទៅគឺអនុវត្តគោរពតាមកូរ៉ាបូរ៉ាស្វែងមកខាងលំងស្ដែងយើងសប្ដងៃទៀតខាងលំងតែយើងសប្ដងៃកំពុងស៊ីគេបូរ៉ាបើគុំតែគុំបកបរោះយើងលោកនឹកឃើញលោកមានចក្ខុវិស័យនៃឆ្ងាយបានកសាងនៅប្រាសាទតកតុកម្លោះមិនដឹងថាប្រជារដ្ឋកម្ពុជាយើងតែមូលបានអ្វីយកទៅជាដំណាងទេបើគុំតែមានវត្ថុជារូបិយនៃមនុស្សជាតិប្រាសាទទោះតែមានបព្វធម៌ជាអរូបិយនៃមនុស្សជាតិតែពីនេះដើរទៅទឹកនេះគឺបានបង្ហាញឲ្យឃើញថាខ្មែរយើងមានបព្វធម៌និងប្រពៃណីមែនតែកូនខ្មែរខាងក្រោយច្រើនតែសបាយជ្រុលច្រើនតែធ្វើព្រឹកជ្រុលធ្វើឲ្យមុខកន្លងចាស់បុរាណធ្វើឲ្យវប្បធម៌បុរាណ
និងសម័យច្របូកច្របល់គ្នាម្នាក់មនោគ្នាអភិវឌ្ឍវប្បធម៌បុរាណឲ្យទាន់សម័យកាលហើយញ៉ាំវប្បធម៌បុរាណឲ្យថាភេទឹកទម្រង់រូបភាពទៅនោះជាតិយើងនឹងបានប្រដៅរំលឹកហើយយើងតែងសុបបនគរីដែលគេបកបានដាក់ជឿនៅសតិសម្បត្តិនៃព្រះថាឲ្យតែយើងគោរពជឿជាក់តាមបានដូចតាគង់តែទេវតាមិនជួយជ្រប់ជ្រែងគ្រប់គ្រងតែយ៉ាងហើយដល់ប្រទេសខ្មែរឲ្យទៅជាមហានគរចឹងហើយយើងគង់រឹកទៀតកម្រិតទៅតាមនៅអ្វីដែលជាជំនឿអ្វីដែលជាប្រពៃណីអ្វីដែលជាទំនៀមទម្លាប់យើងចូលយើងដល់គ្នាស្ដារឡើងជុំជ្រែកឡើងចូលវត្តចូលអារាមគ្នាតេសពុទ្ធមិនអាបហូតប្រមូលគ្នាបង្ហាញអំពីអតសញ្ញាជាតិយើងអំពីអតសញ្ញាវប្បធម៌ប្រពៃណីយើងលើយ៉ាងម៉េចអើវត្តធម៌រួមបបវត្តធម៌លត់ជាប្រកាសតែគង់ទៅដល់ថ្ងៃរលីទេបបវត្តធម៌ពន្ធរីជាប្រកាសទៅកាន់កាលយើងមើលទីហោជាក់ស្ដែងក្នុងសម័យខ្មែរក្រហមជាសម័យដែលលុបបំបាត់វត្តធម៌ប្រពៃណីជំនឿសាសនាតើខ្មែរស្លាប់អស់ប្រមាណមើលមាននេះខ្មែររស់នៅដោយទុក្ខលំបាកយ៉ាងណាព្រោះតែតាខ្មែរបាត់នៅវប្បធម៌នៅជំនឿសាសនានេះហើយហើយយើងនៅសម័យដែលមានជំនឿសាសនាមកតមាននៅសម័យដែលរសារវប្បធម៌មកតយើងមើលឃើញកសាងប្រាងប្រាសាទស្គមស្កៃមហិមាទុកឲ្យយើងនេះព្រោះតែសម័យដែលបុគ្គលមានបេះដូងនៅសទ្ធាជាគោរពចំពោះគុណនៃព្រះពុទ្ធសាសនានៃសាសនាដទៃផ្សេងៗទៀតដែលខ្មែរមានហើយគោរពគោរពនេះយើងសូមគណៈជាម្ចាស់សូមលើកយកនេះទៅកាលនេះតាមផ្ញើដល់សាធិជនស្រីប្រុសនេនលោកជនគ្រប់រូបគ្រប់មជ្ឈដ្ឋានកុំឲ្យមានចំនួនមានសន្ទ្រាសាសនាអីសូមឲ្យលោកទោះលោកថិតដល់និន្នាការណាក៏ដោយថិតក្នុងនគរសាសនាណាក៏ដោយសូមឲ្យលោកចេះរួមរួមគ្នាចេះសាមគ្គីគ្នាចេះស្រឡាញ់គ្នាហើយរួមគ្នាដើម្បីអភិវឌ្ឍពលជាតិមនុស្សពលជាតិវប្បធម៌យើងហើយចំណងចំណានតទៅអស់ការជាវាយតប្រមុខដើម្បីមានថ្ងៃស្អែកត្រូវចាក់ពីថ្ងៃនេះតទៅយើងទាំងឡាយសត្វតែជាអ្នកបំណានៅសេចក្តីសុខតែយើងទាំងឡាយមិនស្គាល់សុខដូចថ្ងៃនេះចឹងណាមនុស្សទាំងឡាយត្រូវជឿតាមអាត្មាហើយបន្តិចទៀតនាំគ្នាជឿទៅអង្គុយមកជួពីទីតាមផ្លូវនឹងរហូតដល់ទីចេញត្រង់កោ
លោកតាមាយក៏បានទទួលសុខហើយទឹកប្រាក់របស់លោកតាមាយក៏បានជាប្រយោជន៍វត្ថុស័ក្តិសិទ្ធិរបស់លោកតាមាយក៏បានជាប្រយោជន៍លោកអង្គុយស្រួលនិងថោកមិនប្រៀបគ្នានៅមុខតាគ្នាបានជួបអធិការទាំងអស់គ្នាសុខនឹងការដែរជាមួយអស់លោកក្នុងឋានៈនោះតែបើលោករត់រងសុខហើយរួចរួមគ្នាចូលតែមុខតាឡៃមកតែទៀតសពរត់ចោលអស់លោកនៅតែទុកព្រោះការជន់គ្នាទុកព្រោះចលាចលទុកព្រោះបាក់ចោលចលាចលតែជារឿងផ្សេងផ្សេងមានវិបាកបាត់បង់របស់ត្រកសំខាន់សំខាន់បើក្នុងរដ្ឋសភានេះមានបុគ្គលណាស្រ័យថាត្រកបែកទីហើយលោកតាឡៃមុខតែរត់ចោលគ្នាស្រាប់ដោយបាក់ទុកយ៉ាងយ៉ាងណាចាប់ដៃឲ្យសុខចូលទៅដល់គ្រូនោះដែលអ្នកជាទឹកដៃបណ្ដាសុខដល់លោកណាដែលមានបំណងចង់ជួបយកបុគ្គលណាខ្ញុំដល់ប្រាថ្នានៅទឹកប្រាក់ហើយប្រាថ្នានៅការប្រទាននៅរតនៈមង្គលផ្សេងផ្សេងរបស់អរុទ្ធីសូមឲ្យលោកទៅអង្គុយក្រោមជួបគ្នាព្រោះមិនខានដល់តែមកបានមកពីវត្តមកតកបងមកកម្មពរគ្នាលោកឲ្យទៅចូលក្នុងរឿងមកគឺស្រួលហើយអរលោកទាំងឡាយបានសេរីទូទាំងរបស់ជាតិទៅលោកទាំងនេះចាំទុកណាទេវតាតែខែរសាបុគ្គលមានប្រដាប់ធំមានសជីវធម៌មានអជាឆ្លៃល្អទេវតាទាំងឡាយមកខែរសាបុគ្គលដែលយាយយាយបុគ្គលដែលខ្វះកិលធម៌ទេអញ្ចឹងលោកតាឡៃដែលចាំប្រទេសមហាខេត្តសាហើយខ្ញុំបណ្ដាខ្ញុំបណ្ដាទីខាទៅពុះទេវតាហើយខេត្តសាបានទៅមើលលោកតាឡៃជឿទៅអ្នកខាងក្រៅថាក្រៅដូចគ្នាណាជឿទៅជឿទៅតាមកន្លែងទៅមកបរិវេណកោចាំល្អនឹងហប់បរិវេណទៅគួរមនុស្សបានប្រែមួយអ្នកបានតាមតែអ្នកបាទហើយខ្ញុំរួចតែអ្នកផាត់ព័រខ្ញុំធ្វើតែជិះរួចខ្ញុំកាលាទៅគឺតែធ្វើឲ្យម្ដងទៅតែម្ដងបាទអត់ចេះឥឡូវទេប្រយ័ត្នបិទបាជែកទៅនៅក្នុងរូមហ្នឹងបាទខ្ញុំហ្នឹងណាណាបាទបាទទៅសម្រាប់ទៅគាត់យ៉ាងតែទៅគាត់ហើយអ្នកក្នុងរូមអត់ថាបានជួបទេណាបាទជួបទេរងតែបងប្អូនចាំទីចាំគ្នាបងប្អូនមេត្តាគ្នាជាអំឡងឯដែលត្រូវការចាំជួបទៅជាឥឡូវទៅយកកណាត់ចាំទៅតែណាចាយ៉ាងណាឯថាថាមានតែនៅចាំរីរកសមាជិកទៅប្រយ័ត្នគុយនៅប្រយ័ត្នបងប្អូនបានគេឆាយហើយចាយ៉ាងណាឯសើមើលលោកនេះ